សមរភូមិដែល F16 យន្តចម្បាំងជំនួយរបស់ពួកណាតូទៅអ៊ុយក្រែនហើយនឹងចាប់ផ្ដើមបើកការវាយប្រហារគឺក្នុងខេត្តដូនយ៉ែកក្នុងតំបន់ដូនបាក់ភៀកខាងកើតប្រទេសជាតំបន់មួយដែលរុស្ស៊ីកំពុងវាយលុកយ៉ាងសន្ធឹកជុំតាមការចុះផ្សាយនៃសារព័ត៌មានរបស់អ៊ុយក្រែនគឺ Post ចុះផ្សាយកាលពីខែទី3សីហាបានរំថាការទៅដល់នៃយន្តចម្បាំង F16 ជំនួយរបស់ពួកណាតូទៅឲ្យអ៊ុយក្រែននៅពីនេះអ៊ុយក្រែនកំពុងតែសិក្សាអំពីសមរភូមិណាខ្លះដែលចាំបាច់ត្រូវបើកការវាយប្រហារដោយបាញ់មីស៊ីលចេញពី F16 នោះនៅក្នុងនោះសមរភូមិដ៏ក្តៅគគុកបំផុតនៅភាគខាងកើតប្រទេសគឺសមរភូមិក្នុងខេត្តដូនយ៉ែកតំណងជាគោលដៅដែល F16 បើកការវាយប្រហារមុនគេទាំងអស់នេះបើយោងតាមការចុះផ្សាយរបស់សារព័ត៌មានគឺពោះនៃប្រទេសអ៊ុយក្រែនដែលស្រង់ប្រភពរបស់មន្ត្រីជំនាញយោធារបស់អ៊ុយក្រែននោះខេត្តដូចស្ថិតនៅក្នុងតំបន់ដូនបាសនៃភាគខាងកើតប្រទេសប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀរពូទីនបានដាក់ផែនការឲ្យកងទ័ពរបស់ខ្លួនវាយកឯបានខេត្តដូចស្ថិតនេះនៅអំឡុងរយៈពេល3ខែប៉ុណ្ណោះគឺតាំងពីខែឧសភាខែមិថុនានិងខែកក្កដាឆ្នាំ2024នេះឥឡូវនេះអ៊ុយក្រែននៅតែការពារបានទីតាំងមួយចំនួននៅក្នុងខេត្តដូចស្ថិតនេះមានន័យថាខេត្តដូចស្ថិតទាំងមូលមិនទាន់ធ្លាក់នៅក្នុងដៃរបស់កងទ័ពរុស្ស៊ីនៅឡើយនោះទេលោកពូទីនបានចេញផែនការដូចនេះគឺមុនការមកដល់ F16 ហើយទ័ពរបស់រុស្ស៊ីសម្រាប់វាយយកឯបានខេត្តដូចស្ថិតនេះទោះកាលៈទេសៈណាក៏ដោយរុស្ស៊ីបើកការវាយប្រហារចូលទៅទីតាំងជាច្រើនក្នុងខេត្តដូចស្ថិតនេះដោយបង្កើនការវាយលុកយ៉ាងសម្បើមរហូតដល់មានអន្តរាគមន៍ពីយន្តហោះចម្បាំងពីការបាញ់ឌីស៊ីលទៀតផងប៉ុន្តែនៅក្នុងខេត្តដូចស្ថិតនេះសមរភូមិស្ដាប់ក្រៅគគុកជាច្រើនរុស្ស៊ីបាត់បង់ទ័ពយ៉ាងសម្បើមសមរភូមិឆាស៊ីយ៉ានៅក្នុងខេត្តដូចស្ថិតរុស្ស៊ីបាត់បង់ទ័ពប្រមាណជា50,000នាក់ទៅហើយនេះបើតាមការអង្គរបស់អគ្គសេនាធិការកងទ័ពអ៊ុយក្រែនហើយទីក្រុងនេះមិនទាន់ធ្លាក់នៅក្នុងដៃរបស់រុស្ស៊ីនៅឡើយនោះទេក្នុងខេត្តដូចស្ថិតនេះយន្តចម្បាំងរបស់រុស្ស៊ីជាច្រើនគ្រឿងក៏ត្រូវបានបាញ់ទម្លាក់នៅក្នុងសមរភូមិដ៏ក្តៅគគុកដូចនេះអត្តពីកាចមួយគ្រឿងទៀតថ្មីៗនេះក៏បានបញ្ជាក់លក្ខណៈនៅក្នុងខេត្តដូចស្ថិតផងដែររុស្ស៊ីត្រូវបានរៀបការមកថាបានបង្កើនកម្លាំងទ័ពសម្រាប់តែខេត្តដូចស្ថិតមួយក្នុងតំបន់ដូនបាសនេះគឺមានទ័ពដល់ទៅជាង100,000នាក់នោះនៅពេលដែលទ័ពរបស់រុស្ស៊ីបាត់បង់យ៉ាងសម្បើមនៅក្នុងទីក្រុងនៃសមរភូមិឆាស៊ីយ៉ាគឺរុស្ស៊ីបង្កើនទ័ពថែមទៀតនៅក្នុងខេត្តដូចស្ថិតនេះមួយថ្ងៃមួយថ្ងៃរុស្ស៊ីបានគ្របកំភ្លើងធំរហូតដល់ទៅ200គ្រាប់ក៏មានផងដែរចំណែកឯអ៊ុយក្រែនវិញវិស្នឹងរបូតខេត្តដូចស្ថិតទៅហើយកាលពីអំឡុងខែមីនាឆ្នាំ2023បន្តែព្រៀងព្រៀងនោះសហរដ្ឋអាមេរិកបានបញ្ជូនយ៉ាងសម្ងាត់លើគ្រាប់មីស៊ីលអាតាប់ទៅអង្គអ៊ុយក្រែនអ៊ុយក្រែនប្រប្រាក់គ្រាប់មីស៊ីលនេះជាមួយនឹងការដែលអ៊ុយក្រែនអស់កំភ្លើងធំរកាធីម៉ាចូលទៅគៀបនឹងព្រំដែនដូចស្ថិតនេះហើយបើកការវាយទប់ទល់បានរត់មកដល់ពីនេះបន្តែចុងក្រោយនេះភូមិជាច្រើនរុស្ស៊ីកំពុងតែអោបប្រសពយកបានពីកប់តបអ៊ុយក្រែនក្នុងស្ថានភាពបែបនេះសារព័ត៌មានរបស់អ៊ុយក្រែនគឺពោលមើលឃើញថាគោលដៅដែល F-16 អាចចាប់យកដើម្បីបើកការវាយប្រហារនោះទំនងខេត្តដូចស្ថិតនេះហើយព្រោះថាអ៊ុយក្រែនត្រូវទប់ទល់នឹងវាយរុញចរន្តទ័ពរបស់រុស្ស៊ីដែលគេថាការវាយប្រហារដោយបាញ់ចេញពីយន្តហោះចម្បាំង F-16 វាអាចនឹងធ្វើឲ្យកងទ័ពអ៊ុយក្រែនរុញចរន្តទ័ពរុស្ស៊ីបានខ្លះៗផងដែរនៅក្នុងសមរភូមិខេត្តដូចស្ថិតនេះ
តែសូមជម្រាបថាសមរភូមិនៅលើទឹកដីនៃប្រទេសអ៊ុយក្រែនគឺមានសមរភូមិ3ទិសធំធំគឺសមរភូមិក្នុងតំបន់ដុនបាសទាំង4ដែលមានខេត្តលូហ្គានផងដែរនៅភាគខាងកើតប្រទេសសមរភូមិនៅភាគខាងត្បូងប្រទេសមានទាំងសមរភូមិសាពូរីស៊ីយ៉ានិងខឺសិនអាយសមរភូមិភាគអេសានប្រទេសរុស្ស៊ីទើបតែបាត់ទ្វារធ្វើសង្គ្រាមនៅខេត្តទី10ឧសភាគឺនៅតំបន់ខាគីវរុស្ស៊ីក៏ដាក់ផែនការវាយកខាគីវពីដៃអ៊ុយក្រែនផងដែរនិយាយទៅសមរភូមិទាំង3ទិសនេះគឺរុស្ស៊ីពង្រីកសមរភូមិដល់ទៅជាង1300គីឡូម៉ែត្រសមរភូមិទាំងនេះក៏ជាគោលដៅដៃ F-16 អន្តរាគមន៍សម្រាប់ទ័ពថ្មើរជើងរបស់អ៊ុយក្រែនផងដែរក្រៅពីនេះ F-16 ក៏សម្លឹងទៅលើសមរភូមិជាច្រើនទៀតមានទាំងជ្រួយអបតិគ្រីមៀផងដែរដែលជាអតីតដែនដីរបស់អ៊ុយក្រែនប៉ុន្តែអ្នកវិភាគអ្នកជំនាញមើលឃើញថាបើទោះជាអ៊ុយក្រែនមាន F-16 យន្តចម្បាំងដ៏សកម្មនិងទំនើបរបស់សហរដ្ឋអាមេរិកដែលពួកប្រជាប្រទេសផ្ដល់ឲ្យក្រោយក៏មិនអាចធ្វើឲ្យសង្គ្រាមផ្លាស់ប្ដូរងាយៗដូចទីរុស្ស៊ីក៏មានយន្តហោះចម្បាំងទំនើបទំនើបរបស់ខ្លួនរាប់ពាន់គ្រឿងផងដែរក្នុងសង្គ្រាមរយៈពេលជាង29ខែនេះអ៊ុយក្រែនមិនដែលមានយន្តហោះចម្បាំងរបស់ពួកប្រជាប្រទេសនោះទេអ៊ុយក្រែនមានយន្តហោះចម្បាំងតែសម័យសហភាពសូវៀតតែប៉ុណ្ណោះដែលងាយបាញ់ទម្លាក់ដោយប្រព័ន្ធមីស៊ីលរបស់រុស្ស៊ីត្រឹមតែរុស្ស៊ីបាញ់ទម្លាក់ដោយប្រើប្រាស់ S-35 ទេសូម្បីតែ S-300 ក៏ងាយបាញ់ទម្លាក់យន្តហោះចម្បាំងសម័យសហភាពសូវៀតបានដែរសម្រាប់ F-16 គឺអ៊ុយក្រែនមានក្តីសង្ឃឹមច្រើនជាងយន្តហោះចម្បាំងផ្សេងៗទៀតនៃសម័យសហភាពសូវៀតប្រុស F-16ជាប្រភេទយន្តហោះចម្បាំងសកម្មហើយនឹងមានអនុភាពនៃការបើកការវាយប្រហារ F-16ជាយន្តហោះចម្បាំងផលិតនៅសហរដ្ឋអាមេរិកវាជាប្រភេទយន្តហោះដែលពេញនិយមរបស់ពួកបច្ចាំប្រទេសនិងសហព័ន្ធរបស់អាមេរិកដែលត្រូវការយន្តហោះប្រភេទនេះយ៉ាងខ្លាំងF-16មានភាពសកម្មបត់បែនយ៉ាងលឿនវាអាចហោះខ្ពស់ហើយបើកការវាយប្រហារបានផងដែរវាបំពាក់ដោយគ្រាប់មីស៊ីល6គ្រាប់ក្នុងការហោះហើរបានអបរងវាក៏អាចទិញទម្លាក់គ្រាប់បែកបានទៀតផងមិនតែប៉ុណ្ណោះមីស៊ីលដែលបំពាក់ឲ្យ F-16នេះអាមេរិកបានបញ្ជូនទៅដល់ដៃរបស់ទ័ពអាកាសអ៊ុយក្រែនហើយវាអាចបាញ់រយៈចម្ងាយឆ្ងាយបានទៀតផងហើយលោកប៊ុននូនទៀតផងដែលមិនងាយប្រព័ន្ធមីស៊ីលរបស់រុស្ស៊ីចាប់បាននោះទេបើតាមសេចក្តីរាយការណ៍បានដឹងថាអ៊ុយក្រែនទើបទទួលបាន F-16 ចំនួន6គ្រឿងតែប៉ុណ្ណោះអពីនេះអ៊ុយក្រែនត្រូវបានរាយការណ៍មកថាកំពុងតែសាកល្បងក្នុងការហោះហើរ F-16 ក្នុងគោលដៅមួយដែលគេថាត្រៀមដើម្បីបង្កយុទ្ធនាការរបស់យន្តហោះចម្បាំងមួយនេះអ៊ុយក្រែនត្រូវការយន្តហោះចម្បាំងប្រភេទនេះរហូតដល់ទៅ130គ្រឿងតែប្រទេសហូឡង់ដាណម៉ាកនិងបញ្ជូនទៅឲ្យអ៊ុយក្រែនត្រឹមតែ20គ្រឿងប៉ុណ្ណោះសម្រាប់ឆ្នាំ2024នេះមូលដ្ឋានរបស់ F-16 ដើមឡើយអ៊ុយក្រែនទាមទារឲ្យនៅក្រៅប្រទេសគឺនៅក្រៅប្រទេសអ៊ុយក្រែនតែទីបំផុតសហរដ្ឋអាមេរិកនិងពួកប្រចាំប្រទេសមិនយល់ស្របនោះទេត្រូវតែពង្រីក F-16 នេះនៅលើទឹកដីនៃប្រទេសអ៊ុយក្រែនផ្ទាល់តែម្ដងឥឡូវនេះតាមដំណឹងមកថា F-16 ដែលទៅដល់ដៃអ៊ុយក្រែនកាលពីថ្ងៃទី31កក្កដានោះវាទទួលបានការគាំពារដោយប្រព័ន្ធការពារដែនអាកាសប៉ាទីយូតដែលសហរដ្ឋអាមេរិកទើបបញ្ជូនទៅឲ្យថ្មីៗនេះចំនួន5គ្រឿងដែលមើលទៅ F-16 មូលដ្ឋានរបស់វានៅភាគខាងលិចនៃប្រទេសអ៊ុយក្រែនទំនប់នឹងទទួលបានការការពារដោយប្រព័ន្ធប៉ាទីយូត
មកដល់ពេលនេះសង្គ្រាមចូលដល់ជាង29ខែហើយក្រុមអ្នកសិក្សាសង្គ្រាមមើលឃើញថារុស្ស៊ីទំនងពិបាកក្នុងការវាយលុកចូលទៅខាងក្នុងនៃទឹកដីអ៊ុយក្រែននៅពេលដែរអ៊ុយក្រែនអាចមានសមត្ថភាពខ្លាំងក្នុងការប្រប្រាស់ F-16 នេះហើយរុស្ស៊ីក៏អាចគិតបារម្ភយ៉ាងខ្លាំងនឹងភាពគ្រោះថ្នាក់របស់ខ្លួនជាមួយនឹងក្រុមមីស៊ីលរបស់ F-16 ប៉ុន្តែអ្វីដែលសំខាន់នោះគឺថារុស្ស៊ីមិនអាចចាញ់អ៊ុយក្រែនងាយៗនោះទេបើទោះជារុស្ស៊ីបាត់បង់ទ័ពហាក់ឡើង700,000នាក់តែរុស្ស៊ីនៅមានទ័ព700,000នាក់ថែមទៀតបើទោះជារុស្ស៊ីបាត់បង់អាវុធធំៗមានដូចជារថក្រោះរថភ្លើងដែកនិងកាំភ្លើងធំដែលអ៊ុយក្រែនអាងថារុស្ស៊ីបាត់បង់ហាក់ឡើងដល់ទៅជាង40,000គ្រឿងនោះក៏មហាអំណាចអាចមានអាវុធប្រភេទនេះប្រមាណជា40,000គ្រឿងដើម្បីប្រយុទ្ធរយៈពេល3ឆ្នាំទៅមុខទៀតក៏បានផងដែរ Thank you.